ការប្រគួតតែម្ដងដែលចាប់ផ្ដើមពីម៉ោង6ល្ងាចការប្រគួតបាទនៅថ្ងៃសៅរ៍ទី12ខែសីហានេះកន្លដ្ឋានខេត្តកំពង់ស្ពឺរាជក្រមចាំផ្ទះ Naga World ទទួលភ្ញៀវវិសាខាឯសន្តានពណ៌ស្វាយក្រមចាំផ្ទះឯសន្តានពណ៌សគឺជាក្រុមភ្ញៀវញ្ញាក៏ដល់ខុនឧសីហាផ្លុងកញ្ចែបាល់ការប្រគួតដែលត្រង់នេះហើយគឺជាក្របបាល់ដំបង តែបញ្ចុះទីដោយជូណាតាបาสតូសលោតខ្ពស់មែនតែនដើម្បីទទួលបាល់នៅបង្គោលទី1ពីការទាត់ជ្រុងរបស់មូស៊ីញូមកធ្លាក់មកប្រឡោះរាងគួចសុខភ័ក្រជាមួយនឹងស៊ូយ៉ាទីតែម្ដងມັນមានអវ័យជួយបាននោះទេគ្រីស្ទៀនត្រង់នេះព្យាយាមប៉ុនប៉ងពីចងាយមកມັນងាយពេកតែក៏មិនចិត្តដែរតែហុលគីមហ៊ុយជាអ្នកសង្គ្រោះបានម៉ាកេសម៉ាស៊ីអូត្រង់នេះទាញផុតហើយក៏ទាត់មួយជើងតែរំលងរបាទី បាទនេះគឺជារូបភាពនៅប្លង់ចិត្តវិញម្ដងយើងមើលបាទឃើញមួយប្រឡោះដូច마ซิโอដែរតែការទាត់របស់គេគឺរំលងរបស់ទីត្រង់នេះមានការផ្ដាល់បាល់ free kick មួយតែ마ซิโอទាត់បាទមិនចូលទេតែក៏គ្រោះថ្នាក់ណាស់ដែរហូលគីមហ៊ុយមិនបាទឈរមើលទេគឺសោកចិត្តហក់ចោលជិះវៀងការចូលដោយប្រការណាមួយត្រង់នេះគឺជាការទាត់ស្រាលស្រាលរបស់សូស៊ូហានា តែអ្នកចំទីហូលគឹមហ៊ួយមិនអាចចាប់ឲ្យជាប់បានទេត្រង់នេះបាទការក្បងត្រឡប់ទៅវិញបាទត្រង់នេះគឺជាការទាត់ចូលទីខ្លួនឯងរបស់កីឡាករ Victor Amangeldev ដែលជាការរត់មកสกัดបាទចូលណាតាបาสតូសតែចូលណាតាបาสតូសមិនបានធ្វើអ្វីទាល់តែសោះចំណាយឲ្យ Amangeldev ライブជាយាមពន់បងមកផ្ដាច់បែរជាទាត់ចូលទីខ្លួនឯងទៅវិញ2ទល់នឹង0បាទលទ្ធផលនេះបានបញ្ចប់ បាទត្រឹម២ទនសុនៅក្នុងវគ្គទី1ហើយចូលដល់វគ្គទី2បន្តទៀតក៏មានក្របបាល់កាត់ឡើងចំនួន3ក្របទៀតផងដែរត្រង់នេះគឺជាបាល់ទាត់ជ្រុងរបស់ Nagavel Lottaid មួយក្បាលមកជាមួយនឹងបាទបង្គោលទីតែបាទកីឡាករ Back to Amangeldevdel ធ្វើឲ្យចូលទីខ្លួនឯងកាលពីវគ្គទី1បានលុបលាងនៅកំហុសតាមរយៈការទាត់បញ្ចោលទីបានយ៉ាងល្អ តាមពីក្រោយ1ទល់នឹង2បាទត្រង់នេះបាទលឿនមើលសឹងមិនតាន់ទេបាទនេះគឺជាការបាទចាប់អីយ៉ាស់ចូលទីខ្លួនឯងបាទព្យាយាមបាទចាប់បាទដើម្បីការពិនសាចំហនោះបាទបោះខ្លួនចូលមកក្នុងបាទទៅហើយអញ្ចឹងការតាំងចំហរបស់គេមិនបានល្អបាទចង់ជះបន្តិចចង់ចាប់បន្តិចក៏បាត់ត្រង់នេះបើសិនជាជះ អីផុតល្អជាងមិនដែរបាទចំហនេះគឺនៅក្នុងហើយទូជាខំចេះក៏បុកជាមួយរបាទីដដែលខំចាប់ឲ្យជាប់ក៏មិនជាប់ទៅទៀតបាទ3ទល់នឹង1ត្រឹមការចាប់បាល់កឡោកបាទចូលទីខ្លួនឯងរបស់ស៊ូយ៉ាទីបាទនេះគឺជាតួតរបស់អិនសរាវិតតែសង្គ្រោះបានដោយយ៉ាទីបាទយើងមើលពីការតែតត្រង់នេះមិនទៅណាឆ្ងាយទេបាទតែតរបស់កាដូសូកាដូសូបាទគេមិនសូវជាបាទ ពតដៃទៅក្រៅទេនៅពេលទៅចូលមកកាពៀបាល់ទីហេតុតែធ្វើឲ្យកាលពីប្រកួតជាមួយនឹងប្រៃវែងមានគ្រាប់បាល់ pênalty មួយកើតដោយការយកដៃរាំងបាល់ពីការទាត់តឡប់មកវិញក្រោយបាល់ rebound បាទត្រង់នេះគឺជាការទាត់បញ្ចោតទីរបស់ស៊ុនសុផាណាត់ក្រោយទទួលបាល់ពីមិត្តរួមក្រុមរបស់គេបាទមាញ់មាញ់នេះគឺច្រឹងពលរដ្ឋជាអ្នកបញ្ជូនបាទអញ្ចឹងគេបានអាស៊ីសមួយគ្រាប់ផងដែរបន្ទាប់ពីបាល់ឡងពីការសង្គ្រោះរបស់ស៊ូយ៉ាទី កាត់មកចូលក្នុងលูกចុងជើងបន្តិចទេចូលបន្លោះជើងរបស់ភេមតៅស៊ីងបានយ៉ាងល្អសិនសុផានាត់ពីរប្រគួតរកបានពីរគ្រាប់ដែរបាទដូចនឹងចូលណាតាប ਾਸ តូសដែរបាទព្រៃមិត្តទន្ទួរសនីកជនជាទីមេត្រីបាទយើងឃើញថាការប្រគួតបានបញ្ចប់ទៅដោយលទ្ធផល 4ទល់នឹង1ក្រុមម្ចាស់ផ្ទះ Nagavel ត្រូវវិសាខាយកឈ្នះក្រុមទទួលបួនទល់នឹង1នេះគឺជាស្ថិតិមួយចំនួនបើការគប់ក្រុម